មុននឹងយើងចាប់ផ្ដើមថ្វាយបង្គំបន្តការថ្វាយបង្គំព្រះអង្គថ្ងៃនេះខ្ញុំសូមចែកចាយជូនព័ត៌មានជាបន្ទាន់បាទជាសំខាន់ខ្ញុំបានទទួលសំណុំពរសេចក្តីអធិដ្ឋានពីឆៃម៉ាឡៃពីប្រទេសកម្ពុជាឆៃម៉ាឡៃគឺជាបងប្អូនខាងព្រះអង្គបម្រើព្រះអង្គធ្វើការជាមួយយើងខាងក្រសួងចាស់ទុំខាងប្រទេសកម្ពុជាអរគុណតាមស្កោរអរគុណស្កោរនេះអរគុណណាអរគុណអរគុណច្រើនតាមនេះស្កោរខ្ញុំដាក់ស្កោរទៅរីងដាស់មេដាស់គុំខ្ញុំប្រអរគុណ appreciate the love behind that the thought តាមនេះលេខ1ចឹងមកមានជាតិទឹកមានជាតិ probiotic ហើយមានជាតិជាតិថ្នាំបាទអត់មានជាតិស្ករអរគុណតែនេះជួយឲ្យកំសាន្តចិត្តសប្បាយចិត្តខ្ញុំស្ករអ្នកជួយចិត្តស្ករត្រូវហើយប្រអរគុណពីទឹកចិត្តលេខ1និយាយរឿងស្ករអត់មានលេខដែរគេថាថ្នាំថ្នាំមានថ្នាំមានស្ករសិនបាទយើងទឹកនោមផ្អែមទឹកនោមផងដាក់ទៅដាស់គុំយើងណាទឹកនោមផ្អែម1មហារីក2ហើយធាត់3ឯមួយម៉ៅ4បងប្អូនយើងមានទាំងអស់ណាមានទឹកនោមផ្អែមមានមហារីកមានរោគធាត់មានរោគមួយម៉ៅរោគក្រៅកាយដាក់ស្គាល់ត្រូវអ្នកញ៉ាំស្គាល់ច្រើនទៅហើយច្រើនណាខ្ញុំប្រាប់ណាមែនទេនិយាយមែនទេរឿងនឹងពិតអ្នកណាជួយចាត់ស្គាល់នឹងឆាប់ខឹងប្រវត្តិតតូននឹងឈាមទឹកនោមផ្អែមវាតតូននឹងរឿងច្រើនអ្នកញ៉ាំស្គាល់យកដល់ហ្នឹងណាបានបើនឹងគេញ៉ាំស្គាល់មួយកណោមើលស្លូសង្ហើយនឹងមកពួយគាត់មហាស្លូតបើគាត់អត់ញ៉ាំស្គាល់មើលស្លូជាងប៉ុណ្ណាណាខ្ញុំនិយាយចាំបើប្រសៀងគេរៀនស្គាល់វាធ្វើឲ្យយើងមួមកជាតិស្ករវា push our sugar to ក្បាលយើងគូក្បាលយើងដល់វាចុះមួយស្រឹបយើងវែងភ្លាមដល់វែងយើងមួមកបដាក់អ្នកជួយចាត់ស្ករឆាប់ឆោឡោយ៉ាក់ណាអានេះខ្ញុំមិននិយាយថាដល់ណាណាយអានេះគឺជាជាតិស្យ៉ង់ណាបាទខ្ញុំរៀបជូនបងប្អូនបងប្អូនថាខ្ញុំចោះគាត់ប្រសាស្គរគាត់ណែស្លូតស្ងៃខ្ញុំជម្រាបជូនណាបើគាត់មិនប្រសាស្គរណាមិនស្លូតជាងប៉ុណាហើយថាអ្នកនោះមិនញ៉ាំស្គរផងឆោឡើយមិនដាក់ស្គរឆោឡើយយើងទៀតដាក់មកលោតឡើយបាទកូនក្មេងចឹងណាកូនក្មេងទុយកូនក្មេងទុយយើងឲ្យវាញ៉ាំស្គរមុនទៅរៀនណាចាំមើលចូលទៅថ្នាក់គ្រូគេចាប់បានគេប្តឹងដល់ផ្ទះឡើយថាកូនយើងលោតដល់អាយ៉ងថ្ងៃហ្នឹងមកវិញមកវិជាតិស្គរមករុកវិញណាណាកូនក្មេងឲ្យតែញ៉ាំ breakfast មានជាតិស្គរវាទៅសាលាមានរឿងអាវាយនេះស្គរវាធ្វើឲ្យ hyper បាទវាធ្វើឲ្យ hyper វាធ្វើទឹកនោមផ្អែមវាជំនួយមហារីកហើយវាអូរឿងល្អណាស់ណាស្គរជា drug មួយជាគ្រឿងញៀនមួយនៅស្រុកអាមេរិកមាន license ណាស្គរជា drug មួយមាន license អាភៀនជា drug មួយអត់មាន license ពេលអាភៀនក្រដូចគ្នាសម្រាប់មនុស្សដូចគ្នាបាទមួយសម្រាប់លឿនមួយសម្រាប់យឺតបាទខាងអ្នកជួយអ្នកនេះគេពួកនឹងជួយអាភៀនមិនហ៎អាពួកអាភៀនថាពួកនឹងជួយចិត្តស្គរមិនដូចគ្នាទេដូចគ្នាតោះសិនមកមិនថាយើងអត់ស្គរសិនទេណាបាទមួយថ្ងៃ1គីឡូ2បានហើយត្រឡប់មករឿងយើងវិញរឿងយើងបងប្អូនស្ងួនភាខ្ញុំបានទទួលព័ត៌មានពីឆៃម៉ាឡៃសូមឲ្យអធិដ្ឋានជូនក្រុមគ្រួសាររួមប្រពន្ធរួមក៏គ្រួសារខ្ញុំតាមបានណាមិនដឹងថាភាសាអីណាប៉ុន្តែខ្ញុំជឿថាប្រពន្ធណាមិនដឹងនោះបាទសូមអធិដ្ឋានជូនប្រពន្ធគាត់ដើម្បីឲ្យប្រពន្ធមានជំនឿខ្លាំងនៅក្នុងប្រកឬមួយក៏មានជំនឿប្រកអត់ច្បាស់ភាសាហ្នឹងណាបាទប៉ុន្តែភាសាគាត់ឲ្យមានជំនឿមុំនៅក្នុងប្រកមិនដឹងថាអីណាបាទប៉ុន្តែសរុបសេចក្តីទៅសូមឲ្យយើងនឹកឃើញប្រពន្ធរបស់ឆៃម៉ាឡៃអធិដ្ឋានជូនគាត់ណាអធិដ្ឋានជូនគាត់នឹងព័ត៌មានទូទៅខ្ញុំអត់បានដឹងច្បាស់មិនដឹងជាគាត់អ្នកជឿព្រះឬមួយគាត់មិនជឿព្រះគាត់ជឿព្រះប្រហែលខ្សោយឬមួយក៏មិនជឿព្រះសុទ្ធយើងអត់ដឹង
ពីព្រោះយើងមិនដែលបានទទួលមានការប្រស័យតាក់ទងផ្ទាល់ឥឡូវគុំគណៈកម្មការខាងឆ្លងទ្វីបបានអញ្ជើញបងប្អូនខ្មែរយើងឲ្យតាក់ទងជាមួយខ្ញុំជិតស្និទ្ធជាមួយខ្ញុំផ្ទាល់ដើម្បីនឹងខ្ញុំជួយដឹកនាំបាទខ្ញុំមានអំណរនឹងជួយខ្ញុំជាគ្រូកងវិលខ្ញុំជាអ្នកគ្រឿលជាមខ្ញុំមានសេចក្តីអំណរប៉ុន្តែរឿងមួយសម្រាប់ខ្ញុំបងប្អូនជ្រាបបងប្អូនទាំងអស់នេះដឹង ពីលក្ខណៈខ្ញុំមិនដែលបង្ខំខ្ញុំមិនបង្ខិតខ្ញុំមិនជំរុញលឿនអ្នកណាទេបងប្អូនយើងសុំបងប្អូនសួរខ្ញុំឆ្លើយខ្ញុំជួយបើមិនសុំមិនសួរខ្ញុំអត់មានទៅប៉ះពាល់ទៅដេញដោលទៅឆោឡោខ្ញុំជាបុគ្គលមួយរូបដែលគ្រប់សិទ្ធិអ្នកដទៃខ្ញុំអត់ទៅហ៊ានទៅទៅបដៅគេទៅទីងប្រទីប្រទងអត់ទេខ្ញុំគ្រាន់តែឆ្លើយនៅពេលបងប្អូនយើងសួរខ្ញុំគ្រាន់តែឲ្យនៅពេលបងប្អូនសុំបាទ បងប្អូនចាំហ៎ចាំហ៎ជំនាញឆ្នាំហ៎បងប្អូនយើងភាកច្រើនជាពិសេសអាស៊ីយើងខ្មែរយើងគេមិនសួរក៏ប្រាប់ដែរណាអត់មានអ្នកណាសួរមួយម៉ាត់ប្រាប់ទេបងប្រាប់មិនប្រាប់មិនប្រាប់គ្រប់រឿងហើយមិនត្រូវប្រាប់ខ្លួនប្រាប់ហើយផៃត្រឡប់មកសារស្មីតដែរត្រឡប់ទៀតអត់មានណាសួរមួយម៉ាត់នឹងវាជាពញ្ហាមួយបញ្ហាមួយយើងអត់ចាប់ផ្លឹកណាខ្ញុំសូមជម្រាបដូច្នេះហើយសូមយើងរៀន ពេលដែលគេសួរឆ្លើយពេលគេសុំឲ្យពេលគេមិនសួរគំឆ្លើយគេមិនសុំគំឲ្យប៉ណ្ណឹងទៅបានហើយបាទឲ្យស្មើទៅគ្រប់សិទ្ធទៅបានហើយគ្រប់សិទ្ធគ្រប់សិទ្ធរាប់អានគេធម្មតាទៅគំឲ្យទៅឆ្លៀនពៀនសិទ្ធសេរីភាពគេគំឆ្លៀនពៀននេះសោះបាទគំឆ្លៀនពៀនប៉ុន្តែចំពោះខ្ញុំខ្ញុំសូមអញ្ជើញសូមអញ្ជើញបើកជា invitation អញ្ជើញសូមបងប្អូនយើងមានបញ្ហាមានការចង់សួរចង់សុំអីសូមអញ្ជើញជាមិត្តភាព ជាការរាប់អានជាការចិត្តស្និទ្ធហើយជាកូនជាមហើយអ្នកគ្រៀលជាមទៅបាទដូច្នេះខ្ញុំសូមជូនរឿងហ្នឹងត្រូវបងប្អូនខ្ញុំឥឡូវគណៈកម្មការបានប្រាប់បងប្អូនប្រតិកម្មជាឆៃម្លាយផ្ទាល់ឲ្យតាក់ទងហើយមានការចិត្តស្និទ្ធជាមួយខ្ញុំខ្ញុំមានអំណរនឹងជួយបាទឥឡូវនេះសូមអធិដ្ឋានជូនឆៃម្លាយក្រុមគ្រួសារគាត់ហើយជូនកូនគាត់ឈ្មោះឆៃសូរិយា សូរិយាមនុស្សស្រីមនុស្សប្រុសទាំងណាព្រោះសូរិយាចង្ការខ្មែរយើងដាក់ឈ្មោះឲ្យកូនប្រុសក៏សូរិយាចង្ការដាក់ឈ្មោះកូនស្រីសូរិយាដូចគ្នាសូរិយាបោះប្រែមកថាព្រះអាទិត្យជាព្រះរបស់ព្រហ្មញ្ញសាសនាគេថ្វាយអង្គព្រះលោកព្រះអាទិត្យព្រះច័ន្ទព្រះខែព្រះថ្ងៃព្រះឆ្មាព្រះគោព្រះក្របីព្រះស្រីព្រះប្រុសព្រះមនុស្សព្រះធរណីព្រះដីព្រះធូលីព្រះទឹកព្រះកង្គារព្រះអាគីព្រះភ្លើងព្រះស្អីស្អីទាំងអស់ទៅព្រះទាំងអ
ងដែលជឿដែលស្គាល់ព្រះអង្គដែលមានជំនឿក្នុងព្រះគ្រីស្ទនឹងមានប្រាជ្ញានឹងមានជំនឿនឹងមានព្រលឹងវិញ្ញាណនិស័យថ្មីនឹងផុសចេញមកពីកណប់ពីការគៀបសង្កត់របស់សង្គមរបស់សាសនាដើមប្រមាញ់សាសនាពុទ្ធសាសនាដែលមកពីប្រទេសកម្ពុជាមកប្រទេសឥណ្ឌានឹងមកសង្កត់ប្រទេសខ្មែរនឹងយើងទីជឿមានសេរីភាពឥឡូវមានសេរីភាពផុសចេញមកយើងមានជំនឿជឿដល់ព្រះដល់រស់រួចទៅហើយដូច្នេះយើងបន្តទៅមុខទៀតអធិដ្ឋានជូនឆៃសូរិយារៀងរះសូរិយារីថ្ងៃសូរិយាបាទពួកគ្នាមានជំងឺខ្ញុំគឺគ្រុនឈាមពាក្យគ្រុនឈាមអាម៉ាត់បាទគ្រុនឈាមពាក្យគ្រុនឈាមបានន័យថាមហារីកឈាមបាទប៉ុន្តែខ្មែរយើងចង្កាគ្រុនឈាមគ្រុនក្តៅក៏គ្រុនឈាមបាទចង្កាមាន infection ក៏គ្រុនឈាមតែគ្រុនឈាមវាអត់ដឹងថារឿងណាមួយគ្រុនឈាមមែនទេឬណាគ្រុនឈាមលេងលេងឬមួយក៏គេចោទថាទៅគេថាទៅប្រឡាយទៅយើងខ្លាចគ្រប់គ្នាទៅព្រោះយើងអត់មានពេទ្យអត់មានអ្នកណាបញ្យល់ត្រឹមត្រូវចេះនិយាយតតគ្នាខ្មែរប្រកែកណាតតគ្នាសួរដឹងពីណាគេថាគេអ្នកណាមិនដឹងគេអ្នកណាទេចាំគេថាបាទបើត្រង់មានសម្បត្តិស្នាមមានកិតក្រមមានកពីមានស្អីត្រឹមត្រូវអត់មានទេដូច្នេះហើយយើងវាមិនដឹងប៉ុន្តែទោះបីជាមិនដឹងយ៉ាងណាក៏ដោយយើងនៅតែមានការអធិដ្ឋានជូនកូនឆៃម្លាយឈ្មោះកូនឈ្មោះឆៃសូរិយាព្រោះគ្នាមិនដឹងរោគអីយើងអត់ដឹងស្រុកខ្មែររោគគ្រុនឈាមមហារីកមែនទេឬមួយក៏គ្រុនក្តៅក៏អាចនឹងគ្រោះថ្នាក់ដល់ជីវិតដែរបងប្អូនដែលយើងខ្វះខាតដែលយើងក្រខ្សត់ដែលយើងវេទនានោះរឿងបន្តិចបន្តួចក៏អាចសម្លាប់មនុស្សបានដែរ
បាទប្រយងមកខ្សោយអារោគនឹងមកខ្លាំងដូច្នេះហើយការទៅឋានជូនឆៃសូរិយានៅតែមានអញ្ចឹងទី1ជូនប្រពន្ធឆៃម៉ាឡៃអត់មាននាមទេខ្ញុំអត់មានទី2ឆៃសូរិយាកូនរបស់ឆៃម៉ាឡៃមិនជាប្រុសឬស្រីមិននឹងអាយុប្រហែលខ្ញុំអត់ដឹងប៉ុន្តែទៅឋានទៅមិនខុសទេព្រះអង្គដឹងទី3សូមអធិដ្ឋានសុំថវិកាលុយកាក់ប្រាក់កាក់ ជំនួយជួយដល់ក្រុមគ្រួសារនឹងខាងយកកូនទៅពេទ្យយកកូនទិញថ្នាំធ្វើដំណើរ3ហ្នឹងទៅពេទ្យនឹងអស់មួយបែរហើយទិញថ្នាំពីរហើយគ្រាន់តែធ្វើដំណើរទៅវិញទៅមកពីភូមិពីស្រុកទៅដល់ទៅដល់មន្ទីរពេទ្យទៅដល់ក្រុងនោះគឺមិនទេបងប្អូនហើយឈប់ធ្វើការអមីនបាននេថាធ្វើការមួយខែហ្នឹងអស់បាត់ហើយគ្រាន់ទិញថ្នាំទៅពេទ្យហើយចាក់សាំងជីម៉ូតូជិះឡានជីហ្នឹងគឺ តើវ៉ៃដូច្នេះហើយយើងសុំព្រះអង្គយើងសុំព្រះអង្គក្នុងព្រះថវិកាឲ្យសុំព្រះអង្គសំណោះអាណិតមេត្តាដល់ក្រុមគ្រួសារនឹងប្រាក់ចំណាយបដ្ឋិតនឹងដើម្បីគ្នាមានប្រាក់ចំណាយខាងថែរក្សាព្យាយាមព្យាបាលព្យាបាលកូននឹងបាទសូមឲ្យយកកូននឹងទៅពេទ្យទៅទីធំឲ្យសូមអាណិតគ្នាឲ្យមានលុយកាក់ចំណាយព្រោះគ្នាអត់ណាស់ ដូច្នេះសរុបស្រីបីចំណុចទី1ទៅឋានជូនប្រពន្ធឆៃម៉ាឡៃពីរឿងជំនឿខ្ញុំមិនហ៊ានអះអាងថាគាត់ជឿហើយគាត់នឹងខ្សោយឬមួយគាត់មិនទាន់ជឿសោះខ្ញុំមិនហ៊ានអះអាងទេព្រោះខ្ញុំមិនដឹងម្ល៉េះខ្ញុំមិនអាចនិយាយរឿងដែលខ្ញុំមិនដឹងបាទសូមបងប្អូនជ្រាបណាសូមបងប្អូនជ្រាបឲ្យរៀនតាមកុំឲ្យហ៊ាននិយាយរបស់ណាដែលយើងអត់ដឹងសោះលេងពាក្យខ្មែរថាប្រុសប្រានប្រាថ្នាប៉ាតណីប្រថុយប្រឋានលេងនិយាយទ
ខ្ញុំអោយរៀនធ្វើយើងសោះគុំអោយហ៊ានថាយើងនិយាយអីដែលយើងមិនដឹងខ្យល់ខ្វាក់ទៅយើងកុំអោយសោះយើងមិនដឹងរឿងពិតចាស់ហើយអត់ដឹងសោះយើងអត់ដឹងរឿងនឹងច្បាស់របស់យើងអត់ដឹងយើងប្រថុយប្រថានទៅអត់បានទេរឿងនោះគ្រោះថ្នាក់ប្រឡាយយើងនិយាយរឿងណាដែលយើងដឹងហើយរឿងណាយើងមិនដឹងថាយើងមិនដឹងរឿងណាថាយើងសុភិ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 ស
ហើយកូននឹងខ្ញុំដឹងថាមានបញ្ហាក្នុងក្រុមគ្រួសារនឹងខ្ញុំដឹងអញ្ចឹងហើយកូននឹងខ្ញុំដឹងថាមិនដឹងជារោគណាជាក់ស្ដែងឈាមគ្រុនឈាមរមួយគ្រុនក្រៅរមួយក៏មាន infection រមួយក៏មានបញ្ហាយើងអត់ដឹងទេប៉ុន្តែយើងអត់ទៅតាមជូនហើយទី3ខ្ញុំដឹងថាគ្នាក្រខ្សត់បងប្អូនយើងមកកាត់ម៉ាស៊ីនមករៀលពីរៀលណាយើងចំណាយទិញនេះទិញនោះទិញស្ករគ្រាប់ទិញលបអត់ប្រយោជន៍យើងទិញយើងញ៉ាំហើយយើងឈឺអត់ប្រយោជន
ៅមុខទៀតគឺរឿងថ្វាយបង្គំព្រះអង្គថ្ងៃនេះរឿងមេរៀនព្រះវិហាររបស់ព្រះខ្ញុំសូមព្រះអង្គជួយបងប្អូនហើយខ្ញុំផ្ទាល់ម្ដងទៀតខ្ញុំសូមអធិដ្ឋានតាំងពីព្រឹកព្រលឹមរាល់ថ្ងៃថ្ងៃនេះពិសេសសូមព្រះអង្គជួយខ្ញុំហើយជួយបងប្អូនជួយខ្ញុំអ្នកអធិប្បាយអ្នកបង្រៀនអ្នកបកស្រាយអ្នកនិយាយអ្នកខ្ចាយព្រះបន្ទូលខ្ញុំសូមឲ្យព្រះបន្ទូលព្រះអង្គចេញពីបបោមាត់ខ្ញុំស្អីបង្រៀនអធិប្បាយនោះមានប្រសិទ្ធភាពកុំឲ្យតាមចិត្តខ្ញុំកុំឲ្យតាមសមត្ថភាពខ្ញុំជាមនុស្សវាអត់ល្អទេសូមឲ្យតាមមហាទ័យព្រះអង្គតាមសមត្ថភាពព្រះអង្គតាមលទ្ធភាពអំណាចព្រះវិញសូមឲ្យចេញពីបបោមាត់ខ្ញុំចេញជាសូមអំណាចព្រះដឹកនាំពំជញ្ជូនព្រះបន្ទូលព្រះអង្គចេញតោះកុំឲ្យតាមខ្ញុំគាត់ជាឧបករណ៍ទេខ្ញុំចាក់អូប៉ាលើទេមីក្រូហ្វូនទៅប្រងៃបាទហើយសូមឲ្យព្រះអង្គសូមឲ្យព្រះអង្គដូចគ្នាដែរសូមព្រះអង្គជួយតិចបងប្អូនណាមិនថាជួយមាត់ខ្ញុំណាដល់លើតិចបងប្អូនសូមឲ្យតិចបងប្អូនទទួលព្រះបន្ទូលនោះសូមឲ្យទទួលតាមតិចព្រះមានបរិសុទ្ធវិញកុំឲ្យតាមតិចបងប្អូនតិចបងប្អូនចេញចូលទៅគឺប្រេះផ្លាស់ឡើយបើមិនចឹងចូលទៅចេញមិនចឹងចូលតែបន្តិចប៉ុណ្ណេះហើយរឿងសំខាន់ក៏អត់ចាំសួរទៅបានប្រមាណ2វិឃ្លាដំបូងសួរទៅទាំងអស់ចាំតែមកបន្ទាត់មុនអាហ្នឹងឯងខ្ញុំប្រួយចិត្តបងប្អូនប្រួយណាស់មិនចឹងស្ដាប់ទៅលឺរឿងឆ្កយរឿងផ្ទុយរឿងចាក់ប្រធានរឿងខ្លួនឯងសុទ្ធញោមខ្ញុំទៅតែខ្ញុំថាអូនមិនអញ្ចឹងហ៎មិនដឹងជារឿងអ្នកស្ដាប់ឬមួយរឿងអ្នកនិយាយឬមួយទាំងពីរអ្នកមិនដឹងប៉ុន្តែខ្ញុំមិនដឹងដោះស្រាយតែមិនខ្ញុំសូមព្រះអង្គវិញសូមព្រះអង្គហើយសូមព្រះអង្គជួយតិចបងប្អូនស្ដាប់ទទួលព្រះបន្ទូលតាមតិចព្រះវិញ្ញាណបរិសុទ្ធ
ខ្ញុំសូមឲ្យទជាព្រះវិញ្ញាណបរិសុទ្ធជាប់មកបងប្អូនវិញសូមឲ្យការស្រូបយកព្រះបន្ទូលនោះតាមអំណាចព្រះវិញ្ញាណបរិសុទ្ធក្នុងព្រលឹងបងប្អូនសូមឲ្យកុំឲ្យតាមប្រព័ន្ធមកតាមសម្លេងតាមសម្ដីតាមគំនិតប្រាជ្ញារបស់មនុស្សនេះសូមឲ្យព្រះវិញ្ញាណបរិសុទ្ធប្រើមនុស្សនេះពេញ ប្រកាសផ្សាយព្រះបន្ទូលព្រះអង្គទៅវិញដូច្នេះសូមឲ្យព្រះវិញ្ញាណបរិសុទ្ធធ្វើការទំនាក់ទំនងរវាងអ្នកអធិប្បាយនិងអ្នកស្ដាប់អ្នកបង្រៀនអ្នករៀនគ្រូហិសាសសូមឲ្យព្រះអង្គធ្វើការក្នុងព្រះអង្គវិញខ្ញុំសូមអញ្ជើញបាទខ្ញុំសូមអញ្ជើញដូច្នេះបងប្អូនយើងសូមដូចខ្ញុំទៅសូមឲ្យព្រះអង្គប្រើលោកគ្រូយើងអធិប្បាយបង្រៀនសូមឲ្យព្រះអង្គប្រើអំណាចព្រះវិញ្ញាណបរិសុទ្ធឲ្យសិស្សឲ្យកូនជាស្ដា
khơi sừng kê kim khơi đua lại chả đại nhưng cả khán tôn cả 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 bưng lên mà nu lên sạch chiêm ăn thịt bay lên lửa cừu ăn thịt bay tao vậy bạn đi cho nó nhưng mà tốt chết đi mà nu nhưng mà tốt chết đi mà nu sấp rồi mà nu bật riết rồi mà nu ăn thịt bay rồi mà nu côn chiêm rồi ăn tốt chết mà chảnh mà chạm tiền là vậy ai lâu nè chỗ đó riêng phong về phía phong kiếm xôm chấm riết chun mang phong riêng phía bread here what bar cái lái thuyền cùm tô nè sai cái rồi tung ong miền này được không ong cái lái thang chỉ thấy chỉ tôm cái lái thang chỉ bắt cái lái thang phải hiểu thôi bên chiếc cái lái đây mình nút xoay như rô atite xoay như rô cá xoay mình cùng xây mua ai sasana na còn miền lệch khẩn nã cô bẩm nó đối kia cút tung ong sao tư riêng xoay cùng tư riêng ôm am tư riêng rô atite tư sôm po sôm ai chẳng tư bạn ដូច្នេះខ្ញុំសូមវេកញែកជូនបងប្អូនមាន3ក្រុមក្រុមទី1មនុស្សយើងធម្មតាមនុស្សយើងធម្មតាទាំងគេទាំងយើងដែលអត់មានអ្នកណាប្រាប់អានេះមកបរៀនអ្នកណាបដៅគឺមានលក្ខណៈក្នុងចិត្តយើងដែលទៅវត្តទៅវិហារទៅតូបទៅក្រោមដើមឈើដើមពោដើមអំពិលដើមអីក៏ដោយណាទៅមាត់ទឹកមាត់សមុទ្រគេទៅរោព្រះទៅវត្តទៅវិហារក៏ដោយគ្រីស្ទានមិនគ្រីស្ទានគេទៅរកព្រះតាមរបៀបតាមរបៀបសង្គមនិយមតាមរបៀបទំនៀមទម្លាប់តាមរបៀបសេចក្តីបង្រៀនពីដូនតាម៉ែឪតាមទស្សនៈមនុស្សផ្ទាល់តាមទស្សនៈមនុស្សផ្ទាល់នឹងទី1ណាទី1ទី2ក្រុមទី2គេហៅថាក្រុមគ្រីស្ទានគ្រីស្ទានគ្រីស្ទានហ្នឹងមានពួកគ្រីស្ទានមានពួកប្រូតេស្តង់ណាហើយក្រុមប្រមួយទៀតគេហៅគ្រីស្ទានណាគេថាពួកកាតូលិកហើយក្រុមមួយទៀតគេថាគ្រីស្ទានណាគេថាពួកចូហូវ៉ាវិតណេសហើយមួយទៀតគេហៅថាពួកមួមែនគេថាគ្រីស្ទានហ្នឹងហើយពួកហ្នឹងបាទម្ល៉េះឲ្យពួកទាំង4ក្រុមហ្នឹងមានតាំងពីក្រុមគ្រីស្ទានប្រូតេស្តង់គ្រីស្ទានពួកកាតូលិកគ្រីស្ទានខាងពួកខូពួកចូហូវ៉ាវិតណេសហើយពួកមួមែនខុសគ្នាណាបាទមហោមហោមហោមម៉ូមែនចូវិតណេសហើយកាតូលិកហើយប្រូតេសង់ប្រូតេសង់ចែកច្រំទុយទុយទុយទៀតទាំងអស់ហ្នឹងខុសគ្នាទាំងអស់ប៉ន្តែគេថាគេគ្រីស្ទានទាំងអស់ដែរបាទគេថាគេគ្រីស្ទានទាំងអស់ម្ល៉េះគេទៅជ្រើចគេទៅវត្តគេទៅកន្លែងគេគេមានក្បួនរបស់គេទំនៀមទម្លាប់របស់គេ custom របស់គេ culture គេណាគេទៅគេមានពាក់អាវអញ្ចេះគេមានពាក់មួកអញ្ចេះគេមានដុតធូបអញ្ចេះគេមានឈោអញ្ចេះគេមានជ្រៀងអញ្ចេះគេធ្វើរបៀបគេគឺតាមក្រុមពួកទំនៀមទម្លាប់គេច្រើនណាស់បងប្អូនម្ល៉េះយើងឃើញជើចយើងឃើញពហិយយើងឃើញពួកគេហៅថាគ្រីស្ទានពហិយពហិយនោះឲ្យគ្រប់កន្លែងគ្រប់ជ្រុងគ្រប់ជ្រោយប៉ុន្តែត្រង់ថាជំនឿកូលិទ្ធិការប្រព្រឹត្តការជំនឿការអธิบายការកាន់ជាប់នឹងគឺខុសគ្នាទាំងអស់ខុសគ្នាទាំងអស់ម្ល៉េះវាមាន2ក្រុមឯណាក្រុមទី1ដែលខ្ញុំនិយាយមិញគឺក្រុមមនុស្សធម្មតាមនុស្សសាមញ្ញចង់សះអីទ្វីបណាប្រទេសណាអរិយធម៌ណាគឺមានទាំងអស់សិទ្ធិរត់រោព្រះទាំងអស់គ្នាប៉ុន្តែការរត់រោព្រះនោះការទំនៀមទម្លាប់នោះការថ្វាយបង្គំនោះគឺតាមរបៀបសាសនា culture មិនសាសនាសាសនាកើតមកពី culture ទេបងប្អូនហ៎បាននេះតែមិនសាសនានឹងកើតមកពីទំនៀមទម្លាប់មនុស្សវិញមិនមែនទំនៀមរងកើតពីសាសនាទេ
បានមនុស្សទេមានទំនៀមទម្លាប់របៀបហើយបង្កើតជាសាសនានឹងឲ្យពោពេញឲ្យសំទោសមិនពោពេញឲ្យដើរតាមទំនៀមទម្លាប់មនុស្សទំនៀមរបស់មនុស្សមានអំណាចជាងសាសនាទៅទៀតគេបង្កើតសាសនាគេបង្កើតវត្តបង្កើតព្រះនឹងតាមដែលគោបំណងរបស់សង្គមមនុស្សបាទនឹងមួយនឹងមកក្រុមហើយមកក្រុមទៀតគេទៅជួយទៅវត្តទៅវត្តពីព្រោះគេធ្លាប់ទៅពុកម្ដាយធ្លាប់ទៅ ហើយគេទំនៀមទម្លាប់គេប្រទេសជាតិគេក្រុមគេធ្លាប់ទៅមិនហើយគេទៅយ៉ាងដែរតែពុកម្ដាយគេធ្លាប់នាំទៅវត្តទៅជួយទៅពាហិរទៅស្អីគេទៅចឹងទៅប៉ុន្តែដល់ត្រង់ជំនឿជាមួយព្រះផ្ទាល់គឺអត់មានទេហ្នឹងគេហៅថាទំនៀមទម្លាប់សាសនាទំនៀមទម្លាប់ក្រុមទី 2ក្រុមទី 3ក្រុមទី 3គឺមកក្រុមនោះគឺគេហៅថាក្រុមដែលទៅថ្វាយបង្គំព្រះតាមគោលលទ្ធិ ព្រះបញ្ជានៅក្នុងព្រះបន្ទូលហ្នឹងគេហៅបិព្រគូឬមួយក៏ scriptural theology បានន័យថាម៉េចបានន័យថាព្រះហៀនឹងគេអត់ធ្វើតាមទំនៀមទម្លាប់របៀបរបបបរមបរាណមនុស្សឬមួយក៏អរិយធម៌វប្បធម៌មនុស្សឬមួយក៏សាសនាណាមួយទេឬមួយក៏ព្រះហៀវត្តឬមួយក៏លទ្ធិណាទេគេធ្វើតាមដែលគេឃើញនៅក្នុងព្រះបន្ទូលផ្ទាល់ កូលទ្ធិគេគឺព្រះបន្ទូលវាមានយ៉ាងម៉េចទៅវាមានមកក្រុមគេមានកូលទ្ធិព្រះបន្ទូលគេមានកូលទ្ធិតាមកូលទ្ធិគេគេហៅថា denomination នឹងគេថាពួកក្រុមគេនឹងគេជឿព្រះគេបង្កើតច្បាប់ជាប្រាប់គេបង្កើតច្បាប់ធម្មនុញ្ញធម្មនុញ្ញជំនឿសាសនាធម្មនុញ្ញរបស់គេច្បាប់របស់គេឥឡូវនេះយើងជាក្រុមសាសនានេះណាទីហោថាយើងជាក្រុមបាបទីអីចឹងទៅ ហ៎ជាមួយក្រុមកាតូលិកអញ្ចឹងទៅជាមួយក្រុមស្អីអញ្ចឹងទៅយើងត្រូវធ្វើតាមកូលទ្ធិរបស់សាសនាគ្រីស្ទានយើងប៉ុន្តែសាសនាគ្រីស្ទានរបៀបអាស៊ីមអេទៅជាមួយក៏បាបទេសអញ្ចឹងទៅជាមួយក៏មេតាដេសអញ្ចឹងទៅគេធ្វើមានកូលទ្ធិរបស់គេគេមានច្បាប់របស់គេគេដើរតាមអញ្ចឹងហើយច្បាប់គេថាគេយកមកពីកាពីខ្ញុំមិនមែនទាក់ទាញថាខុសត្រូវទេមិនមែនទេខ្ញុំក៏ប្រាប់ថានេះរបៀបគេធ្វើ ណាក្រុមនឹងគេហៅថាក្រុម denomination គេ denomination ឬមួយក៏ក្រុមកូលទ្ធិគេដើរតាមកូលទ្ធិរបស់គេបាទនឹងក្រុមទី2ក្រុមទី3គឺក្រុមមួយគេថាខ្ញុំពួកយើងជឿព្រះជឿព្រះបន្ទូលយើងសុំមានកូលទ្ធិនៅក្នុងព្រះបន្ទូលផ្ទាល់បានបាច់ទៅឲ្យមនុស្សមកក្រុមគេបង្កើតកូលទ្ធិមួយឯព្រះបន្ទូលទេយកកូលទ្ធិពីក្នុងព្រះបន្ទូលទៅគេកូលទ្ធិព្រះបន្ទូលដែរគេមានសភើគេមួយឯកពី នេះកូលទ្ធិនៅក្នុងកាពីនឹងបដាលធ្វើមិនអីបបាក់ណាស់បបាក់ហើយប៉ុន្តែវាត្រូវជាងអូសិនចឹងរៀនច្រើនណាស់រៀនច្រើនមានប៉ាវត្រូវជាងនេះមិនអីរៀនច្រើននេះកូនអាកូនសភើកណេទូចមួយបានណាកាពីនឹងបានបាយរៀនក៏បានមកជីវិតគេនឹងគេអធិប្បាយគេបង្រៀនតាមកូលទ្ធិសភើទូចមួយណាស់តែគេដកស្រង់ពីកាពីគេថាម៉េចគេឡមយ៉ាងក្រក់មយ៉ាង ល្អមិនល្អស្រួលព្រោះមានអាណត្តិរៀនទាំងអស់មិនល្អម្យ៉ាងប៉ុន្តែប្របាក់អត់មិនបានថាមនុស្សអាចយកអានឹងទៅជាឆ្នៃទៅជាកាពីខ្លួនឯងណាមើលល្អមែនអាក្រក់វាមានស៊ីមានសងមានសមមានខ្មៅវាមានចំណេញមានខាតក្នុងហ្នឹងមិនថាចំណេញខាតរបស់ទេមានកន្លែងខ្លះចំណេញដែរខ្ញុំសូមយុទ្ធធម៌រឿងហ្នឹងប៉ុន្តែខាងនេះវិញយើងដឹងថាប្របាក់ហើយយើងដឹងថាត្រូវរៀនហើយយើងត្រូវតែថាតស៊ូហើយបានទៅពីព្រោះជ្រើសពេកក្នុងកាពីទាំងនោះ
nhiều. Bởi hì á, còn lại cho bài một công prea. Chọn prea nóng prea, prea ạ thì có, mùi prea, prea ọ bà có. Mà prea mùi prea ạ thì có, prea ọ bà có. Ý ra ạ thì có. Ả thì có cứ prea đai bằng cơ rồi bỏ bỏ. Prea ọ bà có cứ chia là bỏ đai kê mà nó bà cơ. Mùi ọ bà có thế. Mùi là bỏ vật thúc. Dương vô vật thúc xây mùi bà cơ chứ prea hình phải một công prea nóng tư. Dương vô mà nó mà nẹ chia mà nó chia bà cố tăng chia. Prea nóng tư tăng chia nó dương thoại một công mà nóng tư. Nóng chào ọ bà có. Prea ọ bà có. ព្រះអធិកោគឺព្រះអត់មានអ្នកណាបង្កើតអធិអធិអៈនឹងគឺអត់អត់មានអ្នកណាបង្កើតគឺព្រះនឹងកើតមកគឺមិនកើតព្រះមានខ្លួនឯងព្រះនឹងព្រះអតិទេពរួចទៅហើយដូច្នេះហើយយើងមានពីរខាងនឹងដាច់គ្នាមិនមែនតិទៀនមិនមែនមិនមែនមើលងាយមិនមែនបង្អាក់បន្ថោកលើកនេះគឺអត់ទេខ្ញុំចង់បកស្រាយអំពីការពិតការពិតនៅក្នុងសង្គមសកលលោកទាំងមូល
ពិភពលោកទាំងមូលមនុស្សទូទៅកើតមកឈាមក្រហមដូចគ្នាឈាមក្រហមដូចគ្នាចឹងសដូចគ្នាសម្បកក្រៅខុសគ្នាមិនហៃទៅឃើញឈាមដូចគ្នាកាត់ដល់ឆ្អឹងសដូចគ្នាដូចជាឲ្យមនុស្សមានដូចគ្នាទាំងអស់មនុស្សមានធម្មជាតិលក្ខណៈខាងក្នុងដូចគ្នាទាំងអស់ខុសគ្នាតាមទីទីទីគេខុសគ្នាតាមសង្គមខុសគ្នាតាមប្រវត្តិប្រវត្តិសង្គម រឿងដែលយើងធំធាត់រឿងតាមភូមិស្រុកតាមប្រទេសជាតិហ្នឹងវាខុសគ្នាតិចតិចប៉ុន្តែត្រង់ទស្សនៈអស់មិនខុសគ្នាទេបាទដូច្នេះហើយមនុស្សពេលដាក់មនុស្សជុំគ្នាឲ្យបង្កើតជាសាសនាគេបង្កើតឯងសាសនាមនុស្សហើយទី 1 ទី 2 ពីព្រោះទំនៀមទម្លាប់ប្រទេសប្រទេសក្រុមជាតិនឹងចឹងបាទវាមានពីរក្រុមហ្នឹងពីរហ្នឹងស្រៀងគ្នាមកក្រុមទៀតបើយើងចង់ថ្វាយបង្គំព្រះហើយយើងចង់ថ្វាយសត់យើងកុំឲ្យប្រើតាមមនុស្សយើងតាមព្រះបន្ទូលសត់ទៅហើយព្រះបន្ទូលថាបបាក់យើងរៀនទៅបញ្ចប់បាទមិនដែលរៀនចូលខ្ជិលរមួយកំចង់ឈឺក្បាលអានឹងធ្វើម៉េចអានឹងដឹងថាម៉េចណាມັນជាអញ្ចឹងមិនមែនរមួយក៏ខ្ជិលរមួយក៏គ្មាននិស្ស័យមួយប្រអមរឹសយមិនដឹ
ខ្ញុំសូមជម្រាបបងប្អូនជាគោលលទ្ធិមួយជាគណិតទស្សនៈមួយសម្រាប់ខ្ញុំផ្ទាល់ខ្ញុំជឿថាបើព្រះអង្គរើសអ្នកណាបើព្រះអង្គរើសព្រះណាព្រះអង្គរើសពជាជនណាអ្នកនឹងមកយ៉ាងស្រួលអត់ប្រាកដទិញបន្ទងទេបងប្អូនយើងតែឃើញបន្ទិញបន្ទងហ្នឹងដឹងហ្នឹងណាសូមឆាប់ដឹងព្រមកុំឲ្យចាំដល់ពីថ្ងៃ3ថ្ងៃមួយអាទិត្យ2ខែមួយឆ្នាំបួនដល់ឆ្នាំ40ឆ្នាំ50ឆ្នាំនៅជាមួយនឹងកម្មពីជាមួយគ្នា
liang sru liang thu ta pa ting btuong khnia mien a srau pralung vinyan a rasa tang cho ka kap chok chlop pakai nung keu yeung dang tha ning rueng panha thom hai doch ne hai pahia phang doy khnia pahia phang doy khnia pahia phang ta phang pratean po rueng nung keu mien oppasak mien ka vetania rombak tauk yak yang na ko pantae ko pantae ptei khnung nu vi mien suphe mangkol tiyak tchom សំខាន់បំផុតបងប្អូនផ្ទៃក្នុងផ្ទៃក្នុងមិនមែនគេមើលមកក្រៅទៅអីល្អមិនមែនយោផ្ទៃក្នុងប្រៃប៉ុនយ៉ាងណាមិនមែនមកគេមើលអីមានផ្ទះសំបានទ្រព្យសម្បត្តិធនធានប្រកាសលុយកាក់ឡានអីមើលពីក្រៅសំបានប៉ុន្តែផ្ទៃក្នុងកាប់ចាក់លុយតកូវនឹងមិនបានទេសុខចិត្តឲ្យតោកយ៉ាលំបាកយ៉ាងណាប៉ុន្តែផ្ទៃក្នុងសុខសាន្តតិចខ្ញុំនឹងល្អជាងមនុស្សដូចគ្នាដែរ មនុស្សដូចគ្នាមកបងបើយើងខាងក្រៅស្អាតលាបពណ៌លាបពណ៌ឲ្យដាក់ស្អីពីលើពីក្រោមអីចង្អេរចង្អាំងអីញ៉ៃចុះស្អាតទៅប៉ុណ្ណឹងក្នុងតំបៅមហារីរលួយហ្នឹងក៏អត់ចាត់គេដាក់ផ្អំគេដាក់ផ្អំគេដាក់ខ្នើយគេដាក់អីលាបពណ៌ប៉ុន្តែខាងក្នុងរលួយបាត់ហើយអានឹងអត់បានទេអត់បានទេបងប្អូនផ្ទុយទៅវិញបើយើងបែកញើសមានទូលីមានដីមានក្អែលមានអី បែកញើសរហិមមហាមធ្វើការបីប៉ុន្តែខាងក្នុងសុខភាពល្អអានឹងល្អជាងប៉ុន្តែមនុស្សយើងអត់សូវយល់អាហ្នឹងអត់សូវយល់អត់សូវយល់តែចង់ឃើញល្អប៉ុន្តែញ៉ាំផ្អប់នោះតែញ៉ាំណាថ្លៃទាំង2ម៉ឺនដុល្លារទៅយកទៅកប់ហើយអ្នកនៅក្នុងហ្នឹងរលួយហើយគេខ្វេះអីចេញអស់ហើយគេគាត់លៀមមុខឲ្យឃើញទេហើយគេលៀមទៅកាន់ទៅ ប៉ុន្តែខាងក្នុងអលួយអានឹងប្រយ័ត្នណាបងប្អូនអានឹងអត់បានទេយើងសុំខាងក្នុងល្អបាទប្រយ័ត្នមិនមែនទេនឹងហើយគេថាព្រះវិហារព្រះអង្គគោបំណងព្រះអង្គដែលខ្ញុំចង់ជម្រាបជូនបងប្អូនសួរគ្នាយើងចង់ធ្វើយើងចង់រត់រោព្រះយើងចង់ថ្វាយបង្គំព្រះយើងចង់ទៅវិហារព្រះអង្គយើងត្រូវចង់រស់សេចក្តីសុខសានសុភមង្គលបពរយើងរោព្រះយើងរោព្រះទៅរោព្រះណារោព្រះវិហារព្រះអង្គទៅ សួរស្ដាប់ណាបងប្អូនអត់មានរឿងអញ្ញាអត់មានរឿងស្ដាប់ប្រហែលសោះអត់មានរឿងដែលប្រកែកគ្នាសោះរឿងហ្នឹងបាទអញ្ចឹងឲ្យមិនថារឿងព្រះអង្គពាហិយព្រះអង្គគោលលទ្ធិព្រះអង្គស្អីព្រះអង្គយើងធ្វើតាមបើយើងមិនធ្វើតាមនោះមិនថ្មីទេមិនថ្មីទេអត់មានអ្នកណាប្រខំទេប៉ុន្តែឲ្យយើងច្បាស់ខ្លួនយើងណាបងប្អូនឲ្យយើងច្បាស់ថាខ្ញុំ
ខ្លួនខ្ញុំតោះអត់មានអាណាមកយកក្បិតមកភ្ជួងរមួយក៏មើលគាត់ទាញរមួយក៏បយយរមួយក៏មានស្អីអាណាមកមកស្អីគេហៅថាមកសោកមកប៉ាន់ទីខ្ញុំអត់ទេខ្ញុំទៅថ្វាយបង្គំព្រះអង្គដោយសាប់ព្រះអង្គរើខ្ញុំហើយខ្ញុំចិត្តខ្ញុំចង់ប្រាំគុំព្រះអង្គតាពីទេបងប្អូនព្រះអង្គរើខ្ញុំខ្ញុំចង់ថ្វាយបង្គំព្រះអង្គរើខ្ញុំខ្ញុំចង់ដើរតាមព្រះអង្គព្រះអង្គស្រឡាញ់ខ្ញុំខ្ញុំស្រឡាញ់ព្រះអង្គ តែប៉ុណ្្នឹងឯងរឿងផ្ទាល់ខ្លួនរឿងផ្ទាល់ខ្លួនបងប្អូនយល់ទេរឿងផ្ទាល់ខ្លួនអត់មានអ្នកណាបង្ខំឬអ្នកណាអង្វរអត់មានរឿងបង្ខំអត់មានរឿងអង្វរទេមានប៉ុណ្្នឹងបើយើងត្រូវគ្នាចែកផ្លូវគ្នាតែប៉ុណ្្នឹងឯងបើយើងត្រូវគ្នាចែកផ្លូវគ្នាមិនឆ្លោះគ្នាទេខ្ញុំអត់ចូលចិត្តឆ្លោះមួយអ្នកណាទេអ្នកណាមិនឆ្លោះមួយខ្ញុំក៏ខ្ញុំសុំអស់អ្នកណាថយសុំឲ្យថយបាទ សូមឲ្យថយខ្ញុំអត់មានចង់ចូលឡើងគេហៅថាណែស្អីសៃវៀនជាមួយអ្នកនឹងទេខ្ញុំអត់ចូលចិត្តសៃវៀនជាមួយអ្នកណាទាំងអស់បងប្អូនក៏ត្រូវយ៉ាងណែក៏មកឲ្យចូលសៃវៀនជាមួយអ្នកណាទាំងអស់បើអ្នកណាគេទាញយើងចូលសៃវៀនគាត់នឹងសូមលាគាត់ទៅសូមលាទៅឲ្យគាត់សៃវៀនមិនអាយទេគាត់រកគូជួយគាត់ណាសៃវៀនឡើងសៃវៀនជាមួយគ្នាគាត់ទៅប៉ុន្តែពហិព្រះអង្គគឺជាព្រះវិហារបស់ព្រះបើព្រះអង្គ រើសតាំងពហិព្រះអង្គដាក់យើងពហិព្រះអង្គឲ្យច្បាស់ពហិព្រះអង្គណាយើងឲ្យច្បាស់បើសិនជាយើងស្រឡាញ់ព្រះអង្គចង់បានថ្វាយបង្គំព្រះអង្គកន្លែងនឹងបងប្អូនឲ្យយើងទៅបើយើងមើលទៅមិនកើតទេកុំមកកុំទៅអស់យើងទៅរកកន្លែងណាដែលវាខ្មែរថាឆ្នាំមិនគ្រប់អញ្ចឹងណាអូត្រូវគ្នាសំគ្នាទៅឲ្យសុបាយជាមួយគ្នាទៅឲ្យទៅទាំងចុះដើម្បីកុំឲ្យមានបញ្ហាបាទ អាឡូបាយចាក់គុកមកខាងព្រះវិហារព្រះអង្គវិញនោះលោកគ្រូឯងអះអាងថាលោកឯងគ្រាន់បានមិនមែនទេមិនខ្ញុំគ្រាន់បានតែខ្ញុំជាមនុស្សមានបាបយើងជាមនុស្សមានបាបមិនមែនរឿងគ្រាន់បើមគ្រាន់បើទេសូមកុំឲ្យមករោរឿងកុំឲ្យមករោរឿងហើយកុំឲ្យមករោអរិយកថាការឡើងសៃវៀនជាមួយយើងមិនមែនទេខ្ញុំចង់និយាយពីព្រះបន្ទូលបានបើកសម្ដែងថាព្រះវិហារព្រះអង្គយ៉ាងណាសូមបីតែខ្ញុំសូមបីតែយើងក៏ត្រូវតែពិនិត្យពិចារណាតើយើងក្នុងព
mean đưa đón điểm làm đã nè na rồi mới biến nè na lại nè na ở đây ở tung mà ní cứ chơi rừng bẹt sầm đòn mà nu dương cho mà nu còn tao sầm lăng mới tao tao dương cho không cầm nâng rồi mới cho không cầm cầm nâng tập bằng ai tao dương không phải hiệp ông dương nó phải hiệp bằng mà nu tập bằng ai mình men mới nghĩ mới tháo điểm làm nè na thế cứ chỉ cả bỏ sầm rai bỏ rai bấm lư bẹt tu ở một nút tụt tơ, prom tiếng dơ cái đây, trâu tai mơ, trâu tai bệnh chẹt, hai tay tập bảy giặc, sôm bảy tai dơ này, ní mình miễn sầm rắp nè là tý, ní mình miễn sầm rắp, bảy hiên nè là tý, miễn sầm rắp nè là tý, ní cứ chơi sầm rắp dơ, ní chơi sầm rắp khi nhom, ní rắp bằng phôn nè tý ní, cái lấy nè bằng phôn là trôi chìa, nè trôi chìa, cái lấy nè hai được khi nhom sôm bóc sầm áp cầm ao dơ miễn tua sầm nè đèn tôi chơi tôi chỉ từ từ cái lạnh là giải viện chơi mũi mũi tôi chỉ tình năng và chơi giải viện tôi chỉ miên ca cặp chặt nên tôi chỉ miên ca chulo cái tôi chỉ miên ca đưa hay mình bắt nó hay mình bay cái này ra nơi tôi miên ca chulo này cứ một chung là cứ một chung nên đi điểm làm hay rồi rừng là khi mà mặt đo này mà điểm làm mà rồi được chập mặt nên các điểm làm rồi được rồi là tuyệt rồi khai nơi tự điểm nắm anh ấy ao gì mà điểm nắm nơi tự ao còn mà điểm nắm là mấy chấm nị say anh giao nị say chọp nị say mau chọp chọp bạn mình đây đáng thế nhưng mà dọa ngọt dọa đâu nè bạn mình thế bằng tay riêng phải hiệp ông cứ miên sợi hiệp phải hiệp ông miên sợi hiệp bằng bồn sầm chìa khi nhôm là bằng hàn chun hiệp chạy sai bẹ bằng tu bỏ ra sốt để tranh pi vào bồn một bẹ chênh phí ạ thì tên, miễn ẩm nai và sân tập hiệp. Bảo sân chứ ở miễn ẩm nai lỡ bỏ bỏ nát nhỏ, nó nhưng đang bắt đầu dừng sạp bắt đầu hơi. Bọn thay xâm rạp con bóng, bóng bóng xâm kết á. Hì, sạp thả miễn ẩm nô, miễn sạch ô sạp bài, miễn bẩn lư, miễn chục, miễn chê, miễn bỏ bỏ, miễn ca ô cha. Nụ anh bóng bóng, cứ chia. Nên mất tà rụp giang chết sạch đây. Thả bóng phá ôn bàn tà tuột bó. Bóng phá ôn chỉ con bóng. Bóng phá ôn chỉ con bè. Bóng phá ôn chỉ mên mên một nụ thông bản là xa mạnh tế. Bóng phá ôn mê nị say. Chốp nâng bè á thị tế bởi rùi tà hơi. Bóng phá ôn bàn sẵn cửa hơi. Tà nâng ngay bóng phá ôn. Đại khi nhóm chọn sẵn cất.
đai khim chong bam phlư đai khim chong kaeng laung khim vo ot mien pel mien velia va mien ve mien isai to laung bai bok laung ring laung sai vien chmuoy nha na thi men men ni khim chi kru kong wi va bat rung laung sai vien no men rung khim thi ba ot thi do chnai som kon chiem phang bai chak kho mà khang côn chiêm bằng mà côn bẹ mà atite để bằng bàn rơ bằng bao chỉ côn bằng vậy, ní cứ chỉ côn atite nè sạp xôm chơi, lúc gặp bốc bẹ dương, sạch dương, gặp bốc dương, gặp bốc dương mà bọn gặp bốc á âu dương á, gặp bốc dương, nè nhiên côn bao dương, bẹ dương, bàn dây mà dương tha, bằng bàn đầu tiên, nè khnông, cái bia bị sôi chỉ bốc buôn khỏi là mua được khỏi mấy, bằng bàn đầu tiên. Ôi, mình đã thả xa dương, mình đã đặt nòm dương. Bọn mình chỉ cừu, mình chỉ xa vẹt, cừu ạ thị, cừu, mình chỉ xa vẹt, cừu ạ thị bái, cừu xa đầm năng lõ, cừu cổng viên, hay cừu bằng riêng. Nét đằng nô anh, bè dương, sạch dương, lô gặp bốc dương, âu dương, nét miền con dương. Bán ai mà dương, ai mà dương, ai mà bị hiê dương. Bị hiêu dương mà nói thầm mình bị hiêu dương cái này mùi bị hiêu dương mà nói thầm bộ bị hiêu Christian đồng ọc cụp tư cụp tí cụp đầm bắn cụp chùm nguồn cụp tư tí tí cái này cái hào geography cụp chùm nguồn cứ cụp generation generation mà nói chùm nguồn geography cụ cụp phù mà xác cụp tí cái này cụp tí cái này cụp chùm nguồn cụp bếl cụp tí cái này phong bà tiên nét đạch nôm mà thay ra xa bà hiệp phong mà thay ra xa dương cái ngọt này ní hai chứ bà hiệp bà bà hiệp bà cứ miên nét đạch nôm hai ná bà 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 xui thất xa vẹn mấy cho chị cầm phầy chừng chăm dưới đường bàn tay sổ rộp sở cái đây ở dùl bà hiệp phong cứ miên nét đạch nôm đầm bây giây đầm bây bây giao đầm bây bây giao đầm bây bây giao mà đạch nôm dương mà nuông dương mà bằng riêng dương mà đất đáy dương mà sáng dương mà co sáng dương mà tiên dương ở bàn group lẹ lại dương mẹ chỉ con group lẹ rồi bỏ bre dương chỉ con group lẹ rồi bỏ bre bằng phá ồn xôm chứ điệp mẹ là môn môn con đi bà này con đúng bà nào con đi bố con ớt tê dương từng ngọt này group lẹ bị ông lấy thà perfect dương từ ngọn nghiệp bàn perfect dương ngọn bàn group lẹ dương bị đá bị group lẹ cứ say group lẹ nó niềng nó group lẹ cho bà con pro mình cầm rọp bị con say ở bàn group lẹ con pro là hết là hai thời trao cho dù con bàn xá từ lúi từ plon từ cặp từ chạm từ lô ký từ say bón mình đấy mình được pro đấy mình đấy bạn đã xảy ra ớt màn thế hả? Mạch thật thật đó, mạch thật thật đó từ thua xảy khô xảy bón con đặt đá xảy bút được xô phân tích khát lẽ bạn hãy lý hai tôi sẵn lạ một nụ để xô nụ lơ ca dô khơi nụ khô nông cầm nứt bạch nhà là vô bấm nụ lõ nạc hàng cầu nế lõ nạc hàng cầu bạn hàng cầu là lùi mấy mình đang tì hay ai vô tôi thua thiệt mùi bà ông rừng cục lẹp xếng nè bà ông mình men xì xong lư nà rì rừng bà rõ mình men xì xong khăn bò khai cứ khăn nông bà lần tôi tự mình nhẹ nâng bị đâm chỉ xoay bè xa xoay bà mẹ nhẹ nâng dù cốt bạc xa gọi đói nơi bê đã thoái luôn bà ông liên xa nhẹ nâng bà cục lẹp ta nâng ngay bà ông đại khá miên cô là thị khá miên sông cung khmien របៀប របប សង្គម ប្រវត្តិ មនុស្ស ណា ឬ មួយ ក៏ culture ណា ដែល អាច ទៅ រួច ទេ ក៏ រួច ទេ មាន តែ ព្រះ មួយ អង្គ មាន តែ ព្រះ មួយ គត់ មួយ អង្គ គត់ ដែល មាន អំណាច នឹង បោះ សម្អាត នឹង លាង សម្អាត នឹង កំទេច ចោល នឹង អំពើ ស្មៅ គ្រោក របស់ យើង រៀង ខ្លួន ហើយ ឲ្យ យើង ក្លាយ ទៅ ជា ពួក បរិសុទ្ធ ទី 1 បរិសុទ្ធ ហើយ បរិសុទ្ធ បាន គ្រប់ លក្ខ ទៀត ពី 2 ជាន់ ណា បងប្អូន យើង ក្លាយ ជា កូន បរិសុទ្ធ របស់ ត្រង់ bộ bảo sản bảo trung tí phê dưỡng bằng khủng lẽ lên và nâng ngày mong bảo ổn chứ rưu xâm khăn mùi đại miên nạng na miên xếp nâng miên ẩm na miên ẩn tập bố miên lạc tập hiếp nâng thơ ban mách thật đó bởi nâng xô mây tập kỳ nét tốt sản ác kỳ thơm rùi phong
ថាអរុយទេខ្មែរយើងអូល្អណាស់ខ្មែរអាយធัวវប្បធัวសង្គមខ្មែរល្អណាស់ល្អតែយើងមើលទៅខំប៉ាត់ល្អមិនក្រៅទេបងប្អូនអើយត្រង់មានបាបមានបាបមិនខុសមិនខុសពីគ្នាទេអូខ្មែរល្អណាស់ខ្មែរលេខ 1 ណាចង់ទៀវអើយទៀវទៀវចូលមកលុបណាចង់ទៀវចូលមកលុបនោះទៅស្នេហាជាមួយទុំនោះអយយល់ណាបងប្អូនរឿងហ្នឹងឲ្យយល់ពីសង្គមខ្មែរកុំឲ្យលើកសង្គមជាធំសង្គមមិនមែនធំទេណាគេថានំមិនធំជាងនីលអូនំធំជាងនីលហើយបងប្អូនព្រោះវាមានអាជាតិគេហៅថាស្អីអាជាតិមេរីកប្រហែលបន្ទូលថាអាមេបន្តិចហ្នឹងវារីកកាន់ខ្លាំងវាលលួយទាំងអត់នំធំជាងនីល វាមានមេតំប៉ែបន្តិចវាធ្វើឲ្យវាកាច់ងាស់ដូច្នេះហើយរឿងដែលយើងទៅជាពួកបរិសុទ្ធមិនមែនដោយសារសង្គមដោយសារជាតិដោយសារមនុស្សដោយសារពូជបោទេមិនមែនទេបងប្អូនពូជបោអ្នកខ្លះគេគ្រាន់បើយើងខ្លះប្រភេទឯងប៉ុន្តែពូជបោអ្នកល្អអ្នកប្រសើរអ្នកថ្លៃថ្នូរមិនដល់ស្រីល្អនេះប្រទេសទេនៅតែធ្លាក់ដូចគ្នាអញ្ចឹងដូច្នេះកុំឲ្យអាងលើហ្នឹងសូមអាងលើព្រះអង្គវិញ ទោះជាវិញបើយើងធ្លាក់រកបាតណាក៏ដោយយើងវេទនាយើងលែងមហាយើងស្មោកគ្រុគ្មានអ្នកណារាប់ក៏ដោយអ្នកណាដឹងមិនដឹងយើងដឹងយើងសុំលន់តួយើងសុំព្រះអង្គប្រគុណព្រះអង្គលោហិតព្រះយេស៊ូវគ្រីស្ទបានមកសម្អាតយើងបានបរិសុទ្ធមិនត្រឹមបានបរិសុទ្ធទេដាក់ពហិយហើយពហិយនោះព្រះអង្គបានធ្វើឲ្យអ្នកបរិសុទ្ធបានកាន់តែគ្រប់លក្ខណៈឡើងទៅទៀតវាពីរជាន់ណោះមិនត្រឹមតែបានពួកនឹងខ្លាយជាបរិសុទ្ធហើយឡើងទៅគ្រប់លក្
láng ở thôm thoát láng ở miền bay giáo rồi nè cồn phong khơi cồn phong miền bay giáo chứ khơi nhà màu chơi đá bị đá bọn bay giáo ở lớp miền bay giáo khơi thế bằng phôn bứt nè chết say nè cồn phong miền bay giáo chẳng à đây cho mình nét đẹp mình phong rồi trong màu chơi tăng bị cao lỗ đã sập ở bay giáo ắt bị giỏi, sầm rập ông cứ ắt bị giỏi, sầm rập hiền ắt bị giỏi, sầm rập sai đầm năng lo óp ắt bị giỏi, sầm rập công chúa núm ắt bị giỏi, ắt bị giỏi chẳng óp. Bàn tay riêng lộ cây, riêng xây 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 xây, riêng chùm mũi niệm chưa bền miệng bị giỏi. Thế nè, thế nè bà bồn, riêng nó chết sai. Côn phong ti mũi bò sọt ti pi cột lẹ khnạ lớn, ti bay miệng bị giỏi, miệng bị giỏi thứ ấy đầm bay, nâng bầm ra bẹ. Mền mền thưa ca chùm núi khâu hay lại đừng chùm cay, đầm bay thưa ca bầm ra bẹ. ปําราเปรมันแม่นมาถ้าออตมาอธิบายปําราเปรนี่แม่นเด้บ่าวๆบ่าวๆครับปําราเปรข้างใสกรุ๊ปจํานายตั้งปีกุมารตั้งปียุวชนตั้งปีตั้งปีอธิบายตั้งปีปงเรียนตั้งปีกรมอิเล็กทรอนิกส์ตั้งปีเทคโนโลยีตั้งปีเพลงตั้งปีพลอตยังมีเพลงพวกมีเนี่ยพลอตเนี่ยสดับแม่นแท้เนี่ยจริงๆมีกรมเพลงมีกรมพลอตเพลงตอนเจ๋งมันก็พลอตบัด เพ่งๆตําตําទៅខ្ញុំអ្នកភ្លេងឥឡូវទៅអ្នកផ្លាត់ណាមិនមែនទេព្រះអង្គនៅតែស្រឡាញ់ខ្ញុំនៅស្រឡាញ់ដែរបំរើព្រះអង្គគឺមិនមែនគ្រាន់តែអធិប្បាយទេបំរើព្រះអង្គទេមិនមែនតែព្រៀនអ្នកបង្រៀនព្រះបន្ទូលមែនទេបំរើព្រះអង្គគឺការរួបរួមគ្នាគ្រប់ជ្រុងគ្រប់ជ្រោយគ្រប់ជ្រុងគ្រប់ជ្រោយ ដើម្បីធ្វើឲ្យពាហិរព្រះអង្គបានទៅមុខជាមួយនឹងគ្នាក្នុងផ្នែកពលឹងវិញ្ញាណនិងផ្នែកសាច់ឈាមយើងត្រូវការសាច់ឈាមព្រឹកមិញយើងមានប្របមានប្របមុនមានប្របសមានប្របស្អីមួយទៀតនោះប្របអីទេឆ្ងាញ់ប៉ុន្តែផ្អែមដូចផ្ងែមខ្ញុំដាក់ទៅជឿក្បាល มันเป็นประตูให้นะบางพวกผมสมออกคนนะแม่นบางครั้งถ้านิสัยผมแต่ละสกอร์โจลคือปัญหาปัญหาเพลียมนะสกอร์นั้นคือเชื่อเมโรทอมวยผมสกัดโดยพวกผมก็ตัวเตียนบอยมันบัลผมแจ้งชงอ่ะมาเนี่ยนั่งก็ชาแล้วเนี่ยจมูกตึกซีมบัลมวยเสียงยังไงนะ ដាក់ស្គរខ្ញុំមានអានឹងបើកបកចោលណាបើអ្នកណាចុចចិត្តស្គរសុំចិត្តខ្ញុំសុំយកចិត្តណាសុំឲ្យកាត់អាស្គរចោលណាសុំព្រះស្គរនឹងសុំព្រះអង្គរំដោះយើងឲ្យផុតពីព្រះស្គរត្រឡប់មកយើងវិញ
ខ្ញុំមានណាបងប្អូនយើងណាມັນກັດស្គមដាច់កាត់សាច់ມັນបានធ្វើម៉េចហ្នឹងតាមយើងលោករស់ស្លាប់ហើយបាទខ្ញុំសូមកាត់ហើយតំបងបងសង្គ្រោះកូនព្រះអង្គពីស្មោកគ្រោះមកបរិសុទ្ធសង្គ្រោះដាក់ក្នុងព្រះហៀព្រះអង្គឲ្យបានកើនឡើងពីខាត់លក្ខទៅគ្រប់លក្ខពីខ្វះលក្ខទៅគ្រប់លក្ខ ពីខ្វះលក្ខទៅគ្រប់លក្ខពីកលាស់ក្អមទៅគ្រប់លក្ខពីរលត់រលប់ឈួតទៅគ្រប់លក្ខពីល្ងងទៅគ្រប់លក្ខពីអាក្រក់ទៅគ្រប់លក្ខមកហើយពួកបរិសុទ្ធបានកើនឡើងទៅគ្រប់លក្ខឡើងអញ្ចឹងមកខ្ញុំហ៊ានអះអាងថាបងប្អូនទាំងអស់គ្នាគ្រប់លក្ខទាំងអស់គ្នាបរិសុទ្ធទាំងអស់គ្នាជាកូនព្រះអង្គជាពួកបរិសុទ្ធសរបរិសុទ្ធបរិសុទ្ធ นะครับมาละบอนะครับเรียนสอนไม่ต้องโนมันเตียนเยอะเลยเนี่ยบอร์ดสอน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 บอร
sot bon nam ton man sot cam to lai chuk khom tik khom kol bon sot no ye lai de phang phang samat phang samat yu chiem phang mo lieng ban bon sot a tet krao tet krao bon tet krao yeung romlek rieng chiem phang ne ho mo ao yeung bon sot da aing communion chem man tha rieng roal sapada ti muay nei krup khai yeung yeung pek au khao puok khom nung romlek ao chiem nung ជារឿងមានអំណរមួយយើងបានបរិសុទ្ធមកវិជ្ជាមិនទេណាមិនមែនពូយើងបរិសុទ្ធទេណាសូមមេត្តាប្រណីសូមមេត្តាសោតជាខ្ញុំផងបងប្អូនកុំឲ្យអួតកុំឲ្យអួតពូចអំបោអ្នកណាដែលអួតពូចអំបោមើលមុខខ្ញុំណាខ្ញុំដូរដូរប្រធានព្រាមខ្ញុំដូរឲ្យមិនដល់ចេញនិយាយអួតពីក្រុមពូចអំបោពូចអំបោខ្ញុំគាត់ពីអំបោណាឲ្យតែនិយាយពីពូចអំបោប្រកែល្អអេអស់ចាគ្រាន់បើលើសគេនឹងខ្ញុំខ្ញុំសូមវាយកែងជូនលោកភឹងគោរពមួយកណប់មួយដែរចាញ់បដោយខ្ញុំមិនស្លាប់ទេព្រោះរឿងដែលលើកតម្កើងមនុស្សនឹងវាខុសស្រឡះណាបងប្អូនគ្មានអ្នកណាបរិសុទ្ធទេព្រះអង្គថាគ្មានអ្នកណាបរិសុទ្ធទេគ្មានអ្នកណាល្អទេគ្មានចង់រឿងខុសគ្នាមិនដឹងវានៅតែខ្វះស្រីល្អព្រះអង្គប៉ុន្តែផ្ទុយទៅវិញព្រះអង្គឲ្យយើងបរិសុទ្ធផ្ទុយទៅវិញអ្នកណាដែលយើងមើលទៅឃើញថាយើងមើលទៅថាអ្នកនេះអន់អ្នកនេះថោកអ្នកនេះទាបអ្នកនេះអូមិនកើតអ្នកនោះមកគេទៅស្វែងបង្គំព្រះអង្គគេស្វែងខ្លួនអ្នកនឹងបរិសុទ្ធណាលើសពីអាយអាដាមទៀតណាប្រយ័ត្នមែនទែនសូមកុំឲ្យវាយតម្លៃមនុស្សតាមសាច់ឈាមសូមឲ្យវាយតម្លៃមនុស្សតាមលោហិតព្រះយេស៊ូវគ្រីស្ទដ៏ថ្លៃថ្លាវិញទី1យើងទាំងអស់គ្នាបានបរិសុទ្ធដោយសារព្រះអង្គទី2ព្រះអង្គមិនត្រឹមឲ្យយើងបរិសុទ្ធហើយរត់រីទេព្រះអង្គយោយើងមកឲ្យក្នុងក្រុមជំនុំឲ្យបានគ្រប់លក្ខណៈឡើយទី2ទី3ព្រះអង្គបានឲ្យយើងមិនត្រឹមតែបរិសុទ្ធមិនត្រឹមឲ្យគ្រប់លក្ខឡើងអត់ប្រយោជន៍យកតាំងលើអញ្ចឹងទេអួតដល់អួតប្រាប់គេអូកូនខ្ញុំអា Bachelor Degree អាកូនខ្ញុំអា Master Degree ណាអូកូនខ្ញុំ Doctor អូលោក Doctor អូខ្ញុំលឺម្ដងម្ដងបងប្អូនឲ្យខ្ញុំវាពីដើមកោះខ្យល់ណាខ្យល់កោវាចុះវាឈប់សូមគោរពសូមតសើសូមតសើឲ្យសូមតសើឲ្យបងប្អូនកូនចៅអស់លោកនឹងគឺដុកទ័រម៉ាស្ទ័រណាហ្នឹងអរុកស្អីណាសម្បើមណាបានណាគឺបាញ់យាយខ្ញុំយាយក៏ខ្យល់កូលាប៉ុន្តែខ្ញុំជូនតម្លៃអត់សញ្ញាបត្រមានសញ្ញាបត្រក្រមានឲ្យតែអ្នកនឹងបានคลายទៅជាពួកបរិសុទ្ធនៅក្នុងឈាមលោហិតប្រគុណរបស់ព្រះយេស៊ូវគ្រីស្ទអ្នកនោះខ្ញុំគោរពអ្នកនោះខ្ញុំស្រឡាញ់ពីព្រោះអ្នកនឹងឲ្យសារតម្លៃឈាមព្រះយេស៊ូវបានគេកាត់ខ្ញុំខ្ញុំឲ្យតម្លៃនោះคลายថ្លៃជាងពួកបរិសុទ្ធដែលមិនដែលមកថ្លៃមកគុំព្រះអង្គថ្លៃធូរណាស់ល្អណាស់មានណាស់ខ្ពស់ណាស់ប៉ុន្តែរឿងព្រះតតែស្អាតស្លាប់ទៅវិញឋានរកយើងគោរពព្រះយើងឲ្យតម្លៃព្រះបែរមកខាងលោកីឲ្យតម្លៃអាខាងសច្ឈាមតែនឹងបងប្អូនយើងប្រច្រាស់ណាចាក់ព្រះធានក្នុងព្រលឹងយើងម្នាក់ម្នាក់ប្រយ័ត្នចាក់ព្រះធានបើយើងធ្វើអីធ្វើស្របទៅបងប្អូន
ມັນຖ້າມາດອງເລັກມາດອງກើតມາດອງສົມມາດອງຄມາລະລັບລັບຄັງຄົງເຈັດຄັງກ້າວອີ່ຈໍອັນເຈັ່ງສົມມາຄມາຄລູນພ້ອງສົມໃຫ້ດັງຄລູນໄປໄງເຕີຍືງຈະປູບໍລິສັດໂດຍສາຊຽມພະອັງໂດຍຊິນາຍືງອ້າຍຕໍາໄລເລີຍແມ່ນຖ້າປູບໍລິສັດມັນຖືການໂຣຊີເຕີຮຽນຍືງໂດຍຕະຄະນີ້ຫຼືໂຣຊີຖືການນັ້ນຖືການເລີຍໃຫ້ພ້ອງຮຽນຮຽນເລີຍໃຫ້ພ້ອງ មករៀនប៉ុន្តែរបស់នឹងមិនទៅថ្វាយគុំទេណារបស់នឹងជាស្អីបងប្អូនរបស់នឹងជាការឆ្លងកាត់នៅក្នុងវិវត្តសង្សារនេះទេឆ្លងកាត់នឹងសាច់ឈាមនេះទេបងប្អូនមិនព្រះខ្ញុំទេបងប្អូនដឹងហើយអ្នកដែលស្គាល់ខ្ញុំដឹងថាខ្ញុំធ្វើការរោស៊ីរៀនសូត្រហ្នឹងសញ្ញាបត្រសញ្ញាឃើញបងប្អូនដឹងហើយខ្ញុំរបៀបណាជីវិតខ្ញុំ ឆ្លងកាត់ដំណើរតស៊ូប៉ុណ្ណាខ្ញុំបងប្អូនហ្នឹងបន្តែមួយម៉ាត់ហ្នឹងបងប្អូនខ្ញុំសុំសង្កត់ណាអត់មានអួតទេណារឿងទាំងអស់ហ្នឹងជារឿងដែលយើងឆ្លងកាត់ជាមនុស្សទេបំពេញលក្ខណៈបំពេញភារកិច្ចមិនលក្ខណៈសំទោសបំពេញភារកិច្ចយើងជាមនុស្សក្នុងសង្គមសង្គមនេះឲ្យយើងរស់ស៊ីធ្វើការកុំឲ្យខ្ជិលច្រអូសយើងរស់ស៊ីធ្វើការតាមសង្គមគេសង្គមនេះឲ្យយើងទៅរៀនទៅសូត្រមានសញ្ញាបត្រយើងទៅរៀនទៅសូត្រ
ยังบ้านนั่งเด็กปั่นใต้ตรองยืนและขณะยืนจะใส่จีบปุ๊บบอดสดตำไลบอดสดให้ยังเต้าช่วยยังเต้าช่วยและขณะบอดสดกรุบแหลกล้างขโมยเต้าช่วยสิงเธอไกลเธอกาบสิงเธอสลามสิงอันนั้นเป็นมันเข้าปีมันเข้าได้บางคนไม่รอดไปน่าจะยืนดังเธอยืนกรุบแหลมกรุบแหลมบอดสดมั้งเปิลอุปสรรคแหลกปั๊บ เปิลอุปสรรคในไกลเธอกาเปิลอุปสรรคในคงเพลเปิลสุปราในสลายสลาเปิลอุปสรรคในขนงโลกัยตายเยอะมันเนี่ยมันเนี่ยปีอังเลธาริอะริอะเปิลตายเยอะมันเนี่ยมันเนี่ยได้ยืงบานบานคลายเนื้อจมลายบานดอสลายเนื้อปัญหาหนึ่งอย่างหน้านู่นหายแหละขณะยังไงครบแหละปัญหาครบแหละขณะ สมได้เบี้ยสมได้บางห้างสมได้บางห้างปีกเอาไปดองมาปัจจัยเนี่ยคลาสเกมเมียนอะไรก็เอาท่าเกมเมียนาเกเกเอ็กซ์เพรียนเกเอ็กซ์เพิร์นนะเกปไกลนะสมได้ปัจจัยของคลองขมาวกว่านั่นคือเฮปเกรดอันนั้นคือปลดบทมันใส่ตีมวยยังมันบอลสดแบบตามปองตีปีปองเอายังกรุบแหลกหลังตีใบเอายังเมียน ไปย้อยดำใบปมราเปรอะหนึ่งสางรูปกายเปรอะสกิลส้มบัดไกลหนึ่งส้มบัดไกลหนึ่งยืมปมราเปรอะเปรอะน้อยหน้าเรียงปมราหนึ่งบ้องท่าบ้าเอ็งปมราเขี้ยแต่วิ่งแต่เมาบ้าเอ็งปมราโกนแต่บ้าไอ้ไอ้ปมราไอ้ไอ้บ้าเอ็งเอาตึกเอาใบเอาจมในเอาข้าวเอาทำสังเกตดอนเน็ตนากำปองแต่ไกลกรอไอ้ไอ้มาไอ้ ถ้าปองอันนั้นได้คืนปองเคลียนได้คืนปองอดใบอดตึกได้คืนปองจวบกุบปิงกาปรีสุธามันเมนเต้มันเมนเต้ไอ้ได้สนนอันนั้นดอมันนุ่งปองตะเกียงจีบิเซ็คกลมจมนุ่มอ่ะคือไอ้เธอกิจการอะไรไอ้บอกปวดมันหรือตำแหน่งเรื่องนึงคงกับปีจอห์นมายืมปองราเปรี้ยคือยืมปองราโกนปองยืมปองอะไรอะไรเงี้ยบอกปอนอยากหาเราจะโดนจะตามพ่อเราเนื้อ เกสลังกรุบยืงกิบหายใจสลังสกัดสนสนากรุบยืงเธอได้เธอสิรอดาโกนยืงเธอรอดาเจ้ายืงหายยืงกันยังได้ยืงจะมนุษย์ยืงท่านเป็นเคียมใจทานเตอร์โซมือไทยซาจุยมือโกนมือเจ้าเคียมพ่อในไอ้บัดโยปกามาดาโนขมเอาเคียมเต็กเคียมเจมันเฮติ จะมาลุยบาดตายใครเข้มโจนโกธาส่วนปันไตปอนในไอ้ไทยแต่ซาโกนเข้มเจ้าเข้มปัดได้เข้มหรือปะปนเข้มไม่เอาเข้มในไอ้ทัวร์ล้อดักเข้มไปอันนู้นไอ้มาปนมันนู้นอ่ะมันแค่มันนู้นนะมันนู้นมันถ้าเราเนี่ยเชื่อเปรียนนึกมันนู้นเปล่ามันนู้นมันนู้นมีนิสัยอย่างมวยปงไม้บางปงไปปะปนสัตว์อันนี้เนี่ยสัตว์ควายเนี่ยนะปันมันนู้นมี โดยเฉพาะยื่นทั่วหลอดอันนั้นมันเนี่ยไปทั่วหลอดอะโกงกี้ดาเจ้าก็ดาประเดี๋ยวก็ประพุนก็ประเรา
អ្នកនោះយើងបំរើបង្គោលដែលស្លាប់ដែលចែកឋានបាត់ហើយនឹងត្រមនុស្សទៅរំព្រះព្រះអង្គមិនមែនចែកឋានណាបងប្អូនបងអត់ចែកឋានទេណាបងគាត់ដោះឋានបងដោះពីឋានកណ្ដាលទៅឋានសួគ៌បងថាបើឯងស្រឡាញ់គ្នាទៅវិញទៅមកនោះឯងស្រឡាញ់ឯងហើយបើឯងថែរក្សាគ្នាទៅវិញមកអញថាឯងថែរក្សាឯងបើឯងក្បត់គ្នាទៅវិញទៅមកឯងក្បត់អញហើយបើឯងធ្វើបាបគ្នាឯងធ្វើបាបអញហើយអូបើក្បត់ព្រះធ្វើបាបព្រះបងប្អូនចាំណាចាំកប់កាប់ថ្មចំណាំបើយើងក្បត់ព្រះបើយើងធ្វើបាបព្រះបើយើងប្រឆាំងនឹងព្រះបើយើងប្រឆាំងគ្នាធ្វើបាបគ្នាយើងនឹងត្រូវទទួលរង្វាន់តាមព្រះអង្គដូចជាព្រះអង្គបានថាអញហ្នឹងណាឯងធ្វើបាបកូនអញឯងមើលងាយកូនឯងឯងប្រឆាំងឯងក្បត់កូនឯងអញនឹងត្រូវឲ្យរង្វាន់តាមឯងធ្វើម្នាក់លើបានតង្វាន់ដូចគ្នាដូច្នេះបានយើងទី1លន់តួសុំទោសទី2យើងចាប់ផ្ដើមយកអាសាស្រឡាញ់ថែរក្សាគ្នាពីព្រះអង្គបញ្ជាអញ្ចឹងដើម្បីនឹងបំរើព្រះបំរើគ្នាដើម្បីនឹងស្អាងរូបកាយព្រះអង្គស្អាងរូបកាយព្រះគឺស្អាងពហិយយនេះហើយគឺជាគោលលទ្ធិតាមព្រះបន្ទូលតាមព្រះអង្គផ្ទាល់មិនមែនគោលលទ្ធិតាមមនុស្សមិនមែនតាម denomination មិនមែនតាម culture មិនមែនតាមសង្គមមនុស្សមិនតាមពួកអឺរ៉ុបពួកអាស៊ីមិនតាមពួកកូរ៉េពួកអាមេរិកាំងពួកបារាំងពួកខ្មែរអត់មែនទេនោះជាមនុស្សទាំងអស់មនុស្សទាំងអស់អូតាមពួកអូពួកឈើពីដើមគេធ្វើអញ្ចឹងលោកគ្រូមេគ្រូឯងមិនធ្វើអញ្ចឹងទាំងអស់យោបីអត់នឹងមកធ្វើជាគំរូខ្ញុំល្មិចខ្ញុំមានព្រះបន្ទូលណាតែធ្វើយកគំរូអស់លោកពហិយខ្មែរហ្នឹងខ្ញុំមិនមែននិយាយថាបងប្អូនប៉ុន្តែឲ្យយកលោកខ្មែរហ្នឹងមកធ្វើធំជាងព្រះបន្ទូលខ្ញុំតើអត់រួចទេខ្ញុំមិនមើលងាយទេប៉ុន្តែខ្ញុំមិនអាចអោនក្បាលគោរពគោលលទ្ធិមនុស្សទេខ្ញុំលុតជង្គង់អោនក្បាលគោរពគោលលទ្ធិព្រះវិញនេះជារឿងរបស់យើងរបស់ខ្ញុំបងប្រជាដូច្នេះបងប្រទានឲ្យមានសាវកមានគ្រូអធិប្បាយគ្រូពង្រៀនគ្រូដឹកនាំគ្រូល្អគ្រូបង្រៀនបដៅយើងប្រយោជន៍ឲ្យយើងទាំងអស់គ្នាពួកបងប្អូនទាំងគ្រប់លក្ខណៈដើម្បីឲ្យយើងធ្វើការបម្រើព្រះស្អាងរូបកាយព្រះអង្គទាល់តែយើងរាល់គ្នាបានរួបរួមគ្នាខាងឯសេចក្តីជំនឿជាស្រេចហើយបានស្គាល់ព្រះរាជបុត្រាទ្រង់ដូចគ្នាទាំងអស់ឲ្យយើងដូចគ្នាទាំងអស់មានជំនឿដូចគ្នាហើយស្គាល់ព្រះយេស៊ូវគ្រីស្ទដូចគ្នាចាំខ្ញុំបន្តរឿងនឹងខ13សប្តាហ៍ក្រោយខែក្រោយគឺព្រះអង្គឲ្យយើងរួបរមគ្នាឲ្យបានដល់ត្រើយស្អីទៅត្រើយនឹងគឺបានជឿដូចគ្នាទាំងអស់ហើយស្គាល់ព្រះយេស៊ូវគ្រីស្ទដូចគ្នាស្គាល់មិនមែនស្គាល់ថាព្រះយេស៊ូវគ្រីស្ទជាអ្នកណាទេមិនមែនត្រឹមពាក្យស្គាល់កណូស្កូភាសាក្រិកមិនមែនស្គាល់រឿងគេហៅថាស្គាល់តាមបញ្ញាតាមការយល់ឃើញតម្រេះវិជ្ជាដំណឹងព័ត៌មានមិនមែនស្គាល់ទេពាក្យស្គាល់កណូស្កូនេះបានន័យថាស្រឡាញ់ចិត្តស្និទ្ធស្រឡាញ់ចិត្តស្និទ្ធចិត្តមួយថ្លើមមួយឲ្យយើងមានការស្រឡាញ់ចិត្តស្និទ្ធចិត្តមួយថ្លើមមួយជាមួយព្រះមែនតើលោកគ្រូនឹងឲ្យដូចគ្នាទាំងអស់បងប្អូនគេទេដូចគ្នាទាំងអស់នេះដូចគ្នាទាំងអស់មែនតើលោកគ្រូគឿនដូចគ្នាទាំងអស់មកខាងនេះវិញម្ដងខាងនេះវិញចាំឲ្យដូចគ្នាទាំងអស់អោះមកមិញអូតៃណាចាញ់ទៅខាងណាអូខេបានហើយដូចគ្នាទាំងអស់ការដែលយើងបានខាងឯសក្តិជំនឿនោះដូចគ្នាទាំងអស់ការដែលយើងបានចិត្តស្និទ្ធជាមួយព្រះយេស៊ូវគ្រីស្ទនោះដូចគ្នាទាំងអស់ពីនឹងបងប្អូនគោលបំណងរបស់យើងគោលបំណងរបស់យើងគោលបំណងរបស់ព្រះគោលបំណងពហិយរបស់ព្រះគោលបំណងព្រះវរវេដាដែលព្រះអង្គប្រទានឲ្យអ្នកដឹកនាំដើម្បីឲ្យយើងទាំងអស់គ្នាដូចគ្នាទាំងអស់ស្មើភាពទាំងអស់គ្មានអ្នកណាខុសយ៉ាងណាអ្នកខុសយ៉ាងណាទេចាំមកខ្ញុំសូមឲ្យសូមទៀតសូមកុំឲ្យចាប់ផ្ដើមសូមគោរពលោកគ្រូជម្រាបសួរឲ្យគោរពអង្គប្រជុំក្រុមជំនុំមិនបានលោកគ្រូក្រុមជំនុំដាច់ទេចឹងសូមព្រះអង្គប្រទានដល់លោកគ្រូពោសុខសប្បាយសុខភាពល្អហើយសូមព្រះអង្គប្រទានពោឲ្យក្រុមជំនុំសុខភាពល្អមិនគិតចឹងសូមជម្រាបអានឹងគឺជាគោលលទ្ធិវណ្ណៈសក្តិភូមិដែលចេញមកពីខាង caste system
class system មក ពី ប្រមាញ់ សាសនា ប្រទេស ឥណ្ឌា មាន រាជា និយម មាន class system នេះ ធ្វើ ឲ្យ យើង ញែក អ្នក ដឹក នាំ ហើយ អ្នក ដែល កូន ចៅ នឹង ដាច់ គ្នា ឋានៈ វណ្ណៈ ខុស គ្នា អត់ បាន ទេ បងប្អូន យើង គោរព គ្នា ទៅ វិញ ទៅ មក មិន គោរព តាម ខាង យើង គោរព ទៅ វិញ ទៅ មក យើង ជូន ពរ ស្មើ គ្នា ដូច គ្នា ទាំង អស់ ក្នុងការរួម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 គ្នាទាំងអស់មានន័យថាការសម្លាញ់ចិត្តស្និទ្ធក៏ព្រះដូចគ្នារហូតដល់យើងពោពេញទៅដល់គ្រប់ខ្នាតកម្ពស់មនុស្សមែនទេពោពេញដល់ខ្នាតព្រះយេស៊ូវគ្រីស្ទឬនឹងធំឡើងបងប្អូនដូច្នេះហើយឲ្យយល់អំពីបេសកកម្ម ព្រះអង្គឲ្យពាហិយើងពាហិយព្រះអង្គមានលក្ខណៈយ៉ាងណាយើងនឹងរៀនខ១១ដល់២ដល់៣នឹងតទៅនៅសប្តាហ៍ក្រោយដូច្នេះឲ្យសូមពេលនេះយើងនឹងបញ្ចប់ស្លេសប៉ុណ្ណេះសិនសូមព្រះអង្គព្រះមានបរិសុទ្ធប្រទោសអំណាចព្រះអង្គបានគង់ក្នុងគំនិតចិត្តពលឹងដួងចិត្តយើងដើម្បីមិនមែនត្រឹមឲ្យយើងមិនមែនត្រឹមឲ្យយើងបានពោប៉ុណ្ណឹងទេឬនឹងអញ្ចឹងឲ្យប៉ុន្តែដើម្បីឲ្យយើងនាំយកសៃឡរថ្វាយទៅព្រះ ដើម្បីឲ្យយើងនាំយកសៃឡរថ្វាយព្រះនៅរៀងរាល់វិនាទីនាទីឲ្យម៉ោងពេលវេលាថ្ងៃសប្តាហ៍រហូតដល់យើងជួបព្រះអង្គសូមកុំឲ្យបងប្អូនយើងថ្វាយបង្គំព្រះទាំងអាទិត្យណាសូមបងប្អូនយើងថ្វាយបង្គំព្រះល្ងាចថ្ងៃទាំងផងហើយជួនកាលយប់ថ្ងៃទៀតទេណាហើយជួនកាលថ្ងៃច័ន្ទតិចទៅផងណាហេរកលឆ្ងាយទៅថ្ងៃថ្ងៃច័ន្ទដូចឆ្ងាយដល់ចូលដល់ថ្ងៃពុធនោះខ្ញុំពុតបាត់ហើយ សុខសៅសៅតំបៅអីល្មិចនោះមកការេលគ្រូខ្ញុំជួយតាទេអរគុណអរគុណជួយតាទេហើយមួយទៀតអាមែនហាឡូយ៉ាគុំសូមប្រាប់ពីអាមែនហាឡូយ៉ាអត់នេះអាមែនសូមចឹងមែនសាប់ទៅមិនអាមែនទេណា แม่นๆอย่างไรโอ้แม่นบ่แม่นๆอยู่ទៅอาเปียนั้นก็อดนี่ก็อดถวายใส่รอปองโซมก็บ่ให้เปียปองสาบาลีเปียอาเมนเปียฮาเลลูยาโซมก็บ่ให้ปราวสรรณามะเนี่ยปุ๊บจุ๊บจึงกระปุ๊บไก่โอ้ฮาเลลูยานะมันทําไม่ได้สมชื่อมองประ អរគុណអរគុណបងថ្ងៃនេះយើងបានរៀនមេរៀនដ៏សំខាន់មួយគឺយើងសំខាន់ណាស់ថ្ងៃនេះបាទដូច្នេះសូមបងប្អូនក្រោកឈរឡើងដើម្បីយើងទៅតាមមិនចប់កម្មវិធីថ្ងៃនេះអោបអង្គម្ចាស់ទូបង្គំសូមអរព្រះគុណទ្រង់ទូបង្គំសូមលើកសរសើរដល់កម្មព្រានត្រង់ត្បិតត្រង់ជាព្រះ ដែលមានអំណាចព្រះដែលគង់នៅឋានសួគ៌សប្តាហ៍ថ្ងៃព្រះដែលមានបញ្ជាន់រស់ទៅសប្តាហ៍ថ្ងៃទូបង្គំសូមអរគុណទ្រង់ណាទូបង្គំសូមអរគុណទ្រង់ពីកិត្តិយសពីឱកាសពីពេលវេលាដែលទ្រង់បានប្រទានទូបង្គំបានឮនៅព្រះបន្ទូលរបស់អង្គនៅថ្ងៃនេះទូបង្គំសូមអរគុណទ្រង់ទូបង្គំសូមអរគុណដែលទ្រង់បានឲ្យទូបង្គំទាំងអស់គ្នាបានជាអ្នកបរិសុទ្ធ របស់ទ្រង់ដោយទ្រង់បានសគត់ទ្រង់បានលៀងទូបង្គំទាំងអស់គ្នាដោយលោហិតដ៏ថ្លៃថ្លារហិតដែលមានអំណាចរបស់ទ្រង់ឲ្យកូនបានបរិសុទ្ធហើយអរគុណទ្រង់ដែលទ្រង់បានប្រទានឲ្យទូបង្គំមានអ្នកបម្រើទ្រង់អ្នកធ្វើជាគ្រូរបស់ទ្រង់របស់ទូបង្គំទាំងអស់គ្នាដើម្បីឲ្យទូបង្គំបានគ្រប់លក្ខណ៍នៅក្នុងទ្រង់ហើយសូមអរគុណទ្រង់ដែលទ្រង់បានប្រទាន ការងារឲ្យទូបង្គំទាំងអស់គ្នាដែលជាបរិស័ទពួកបរិស័ទរបស់ទ្រង់ឲ្យបានចម្រើនឡើងឲ្យបានគ្រប់លក្ខណ៍នៅក្នុងព្រះអង្គម្ចាស់គឺរបស់ទាំងអស់គឺមកពីទ្រង់ដែលទ្រង់បានប្រទានឲ្យកូនដូច្នេះទូបង្គំសូមអរគុណទ្រង់ណាសូមព្រះជាម្ចាស់ប្រទានពរដល់ទូបង្គំទាំងអស់គ្នាឲ្យកូនទាំងអស់គ្នាដែលជាពួកបរិស័ទរបស់ទ្រង់ដែលជាពួកគ្រប់លក្ខណ៍របស់ទ្រង់បានស្រឡាញ់គ្នាបានយកអាសាគ្នា ដើម្បីនឹងចម្រើននៅលោកកាយរូបកាយរបស់ទ្រង់ដើម្បីនឹងផ្សាយឲ្យអ្នកដទៃឃើញថាទ្រង់ជាព្រះ
ត្រង់ជាព្រះដែលមានអំណាចហើយត្រង់ជាព្រះដែលបានថែរក្សាកូនដែលធ្វើឲ្យកូនទាំងអស់គ្នាមានសេចក្តីសង្ឃឹមដល់លើត្រង់ទូបង្គំសូមអរគុណត្រង់ណានៅពេលដែលទូបង្គំបានបែកគ្នាទៅសូមព្រះជាម្ចាស់គង់ជាមួយកូនហើយឲ្យកូនមានសេចក្តីក្លាហាននិងផ្សាយដំណឹងល្អដល់អ្នកដទៃឲ្យផ្សាយពីសេចក្តីសង្គ្រោះថាមានតែត្រង់មួយគត់ដែលអាចជួយសង្គ្រោះនៅព្រលឹងគេបាន អរគុណ ទៅតាមមកអីណាពេកមិនដាក់ទៅច្រើនពេកពេកគាត់ណាចុះអាមែនអាមែន